ប្រិយមិត្តឬទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពប្លែកៗជុំវិញពិភពលោករបស់ត្រូតូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology សម្រាប់វីដេអូប្លែកៗមុនដំបូងនេះគឺតកតងទៅនឹងស្ត្រីជនជាតិកេនយ៉ាម្នាក់គោរពប្រពៃណីដោយពាក់ចិញ្ចៀនបុរាណព័ទ្ធជុំវិញកនិងដៃស្ត្រីម្នាក់ដែលមានដើមកំណើតមកពីជនជាតិភាគតិចរបស់អាស៊ីកំពុងជ្រើសរើសផ្លូវដោយមិនដើរតាមគន្លងទំនៀមទម្លាប់ដូនតារបស់ពួកគេអររយៈពេលរាប់រយឆ្នាំមកហើយនារីជនជាតិកាយ៉ាន់នៅក្នុងប្រទេសមីយ៉ាន់ម៉ាបានស្លៀកសម្លៀកបំពាក់ប្រពៃណីរួមជាមួយនឹងការពាក់សំរឹទ្ធព័ទ្ធនៅជុំវិញករបស់ពួកគេដែលជានិមិត្តសញ្ញានៃភាពស្រស់ស្អាតនៅក្នុងតំបន់នោះប៉ុន្តែស្ត្រីវ័យក្មេងមួយចំនួននៅចំនួនក្រោយនេះក៏មិនបានគោរពតាមប្រពៃណីពាក់ចិញ្ចៀនអាពាហ៍ពិពាហ៍នៅនឹងខ្លួននោះទេប្រិយមិត្តត្រូវតែស្និកជនសម្រាប់វីដេអូផ្លែកផ្លែកទី2គឺតកតងទៅនឹងទីរក់ម្នាក់បានកើតនៅក្នុងពេលរំជួយដីនៅភូមិនិរដីប្រទេសចិនទីរួមម្នាក់បានកើតចេញពីផ្ទៃម្ដាយនៅក្នុងអំឡុងពេលនៃការរំជួយដីនៅខេត្តយូណានភាគនិរតីប្រទេសចិនស្ត្រីរូបនេះត្រូវបានគេជម្លៀសចេញពីមន្ទីរពេទ្យទោះបីជាមានការរំជួយដីក្តីប៉ុន្តែវិជ្ជបណ្ឌិតបានខិតខំប្រឹងប្រែងជួយអស់ពីសមត្ថភាពហើយនៅទីបំផុតនាងក៏សម្រាលកូនបានដោយសុវត្ថិភាពបុគ្គលិកពេទ្យនៅមន្ទីរពេទ្យខណ្ឌតុងហៃបានសម្រេចចិត្តបញ្ជូននាងទៅកន្លែងរថយន្តសង្គ្រោះបន្ទាន់ហើយនាងក៏សម្រាលបានក្មេងស្រីតូចម្នាក់ដោយសុវត្ថិភាពផងដែរប្រិយមិត្តត្រូវតែស្និកជនសម្រាប់វីដេអូប្លែកប្លែកទី3គឺតកតងទៅនឹងគីលីននបថាយិកាម្នាក់បានកើពីទីរក់ទៅនឹងកើតនៅក្នុងពេលរំជួយដីការរំជួយដីមួយបានកើតឡើងនៅទីក្រុងយូស៊ីដែលជាទីក្រុងមួយស្ថិតនៅភាគនិរតីនៃខេត្តយូណានប្រទេសចិនដោយបានខូចខាតផ្ទះសម្បែងអស់ជាច្រើនខ្នងនិងបង្កឲ្យមនុស្ស8នាក់រងរបួសជាមួយគ្នានេះផងដែរនៅក្នុងហេតុការណ៍រំជួយដីនេះមានគិលាននបថយិកានៅឯមន្ទីរពេទ្យស្រុក1គឺពិតជារហ័សរហួនឆ្លៀសវៃនិងក្លាហានខ្លាំងណាស់ខណៈដែលនាងសុកចិត្តប្រឈមមុខនឹងគ្រោះថ្នាក់ដោយការនាំយកទារកទៅទីមានសុវត្ថិភាព